ឃើញកងក្នុងសុបិនបញ្ជាក់រឿងអាក្រក់ល្អជាច្រើនសុបិនជិះកងម្នាក់ឯងទោះទីថាក្នុងរយៈពេលនេះមានដំណើរផ្លូវឆ្ងាយដោយសារការងារឬអាចមានការផ្លាស់ទីលំនៅប៉ុន្តែការផ្លាស់ប្ដូរនេះនឹងមានសំណាងល្អសុបិនជិះកង់នៅតាមផ្លូវអ្នកនឹងលេចធ្លោក្នុងការងារអាចធ្វើដំណើរផ្លូវឆ្ងាយដោយសារការងារឬបានឡើងឋានៈកំឡុងពេលនេះអ្នកអាចនឿយហត់បន្តិចប៉ុន្តែអ្នកនឹងទទួលបានលទ្ធផលគួរជាទីពេញចិត្តរឿងដែលត្រូវប្រយ័ត្ននាពេលនេះគឺហេរញ្ញវត្ថុព្រោះអាចចំណាយច្រើនសុបិនជិះកង់ដប់គ្នាសុបិននេះទីថាអ្នកនៅលីវនឹងជួបមនុស្សពិតប្រាកដម្នាក់ប៉ុន្តែស្នេហានេះប្រហែលជាមិនអាចទៅរួចច្រើនជាងក្នុងអំឡុងពេលនេះនឹងមានមនុស្សមកសុំយោបល់ឬសុំជំនួយក្នុងវិស័យផ្សេងផ្សេងដែលនឹងធ្វើឲ្យអ្នកមានបញ្ហាគួរតែគិតដោយប្រុងប្រយ័ត្នមុនពេលសម្រេចចិត្តជួយគេសុបិនឃើញគេពីរនាក់កំពុងជិះកង់វាមានន័យថាអ្នកដែលកំពុងឈឺនឹងបានធូរស្បើយរីឯបញ្ហាស្មុគស្មាញលែងត្រូវប្រឈមតែម្នាក់ឯងទៀតហើយសុបិនជិះកង់ឡើងភ្នំទោះទីថាបញ្ហាការងារអាចមានបញ្ហាត្រូវដោះស្រាយប៉ុន្តែនៅទីបញ្ចប់វានឹងឆ្លងកាត់បានល្អក្នុងអំឡុងពេលនេះអ្នកនឹងទទួលបានជំនួយពីមិត្តភ័ក្តិឬសាច់ញាតិឆ្ងាយសុបិនជិះកង់ជាមួយមិត្តម្នាក់ទំនីថាក្នុងអំឡុងពេលនេះអ្នកនឹងមានមិត្តថ្មីឬស្គាល់ជនបរទេសពួកគេនឹងផ្ដល់ការគាំទ្រក្នុងបញ្ហាផ្សេងៗដែលអ្នកជួបប្រទះសុបិនបាត់កង់សុបិនបាត់កង់អ្នកត្រូវថែរក្សាសុខភាពឲ្យមែនទែនដោយសារតែជំងឺតូចតាចក៏អាចធ្វើឲ្យអ្នកឈឺធ្ងន់បានដែរលើសពីនេះទៅណាមកណាគួរមានការប្រុងប្រយ័ត្នបន្ថែមសុបិនកង់ខូចឬដួលកង់ខូចឬកង់ដួលក្នុងសុបិនមិនមែនជាសុបិនល្អទេព្រោះអ្នកអាចមានចំនួនជាមួយគូស្នេហ៍មិនតែប៉ុណ្ណោះចូលប្រយ័ត្នគូប្រជែងក្នុងការងារឬជំនួញឬដោយសារពួកគេកំពុងរកឱកាសផ្ដួលអ្នកយ៉ាងពេញទំហឹងសុបិនជីកង់ចូលផ្ទះសុបិននេះទីថានឹងមានមិត្តភ័ក្តិមកពិភាក្សាបញ្ហាស្មុគស្មាញខ្លះៗបណ្ដាលឲ្យអ្នកធ្វើកិច្ចការខ្លួនឯងមិនមានលទ្ធផលទេវាក៏ជាសញ្ញាប្រាប់ថាទ្រព្យសម្បត្តិកំពុងរត់ចោលអ្នកផងដែរអរគុណបងប្អូនទាំងអស់គ្នាបើសិនពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe ហើយចុចសញ្ញារូបកណ្ដឹងសូមអរគុណ។